សូមគោរពជំរាបសួរប្រិមិត្តដែលនិយមតាមដានព័ត៌មានរបស់តារានៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានអ្នកគាំទ្រចាំអត់មើលខេមត្រៀមចេញបទចម្រៀងថ្មីប្រមាណបទនៅក្នុងផលិតកម្មណាមួយបាទសូមគោរពអញ្ជើញប្រិមិត្តតាមដានព័ត៌មាននេះដូចតទៅរយៈពេលចុងក្រោយនេះគេបានលើពាក្យចចាមរាមពីតារាចម្រៀងខេមថាបានចាក់ចេញពីផលិតកម្មថោនហើយការចាក់ចេញពីត្រនំចាស់នេះគឺមានពាក្យលៀងលៀងនៅក្នុងរង្វង់សិល្បៈថាខេមនឹងត្រៀមចូលទៅកាន់ផលិតកម្មថ្មីមួយទៀតដែលកំពុងតែមានប្រជាប្រិយភាពគឺផលិតកម្ម Galaxy Navatra ម្យ៉ាងវិញទៀតប៉ុន្មានថ្ងៃនេះតារាចម្រៀងសំឡេងសក់រូបនេះក៏បានបង្ហើបពីការចេញបទចម្រៀងថ្មីរបស់ខ្លួនប៉ុន្មានបទក្នុងពេលខាងមុខនេះផងដែរយ៉ាងណាក៏មិនទាន់បានបញ្ជាក់នៅឡើយថាបទចម្រៀងថ្មីនេះនឹងចេញនៅក្នុងផលិតកម្ម Galaxy Navatra ដោយនឹងការសង្ស័យរបស់មហាជនឬក៏កាក់ផលិតកម្មណាផ្សេងនោះទេដូច្នេះអ្នកគាំទ្ររងចាំអត់មើលទាំងអស់គ្នាថាតើត្រនំថ្មីណាដែលខេមនឹងសម្រេចចិត្តនឹងជ្រោកបាទអស់លោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាខេមដែលនឹងត្រៀមចេញចម្រៀងបទចម្រៀងថ្មីបាទប៉ុន្តែយើងនៅមិនទាន់ដឹងថាតារាចម្រៀងខេមនឹងចេញបទចម្រៀងថ្មីនៅក្នុងផលិតកម្មណាមួយដែលពាក្យចចាមអារាមពីថ្ងៃមុនគឺបានបង្ហាញថាខេមនឹងចាក់ចេញពីត្រនំថោនទៅកាន់ផលិតកម្ម Galaxy Navatra ប៉ុន្តែយើងចាំពុតមើលទាំងអស់គ្នាថាតើរឿងនេះជារឿងពិតឬក៏យ៉ាងណាបាទបាទអរគុណសម្រាប់ការតាមដានទស្សនារបស់ពុកម៉ែបងប្អូនបាទកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗផ្សេងទៀតពាក់ព័ន្ធនឹងតារាបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា